យើងស្វាគមន៍មកកាន់វីដេអូមួយទាក់ទងជាមួយនឹងមេរៀន of HTML អញ្ចឹងនៅក្នុងមេរៀន HTML នេះគឺយើងនឹងធ្វើការ review ទាក់ទងជាមួយនឹងការ create a small basic static website using HTML CSS អូខេអញ្ចឹងយើងបង្កើតក្នុងវីដេអូនេះគឺយើងនិយាយទាក់ទងជាមួយនឹងការ create menu ឬក៏ Navbar អូខេអញ្ចឹងឥឡូវយើងនឹងបង្កើត folder មួយទាក់ទងជាមួយនឹង menu ឬក៏ Navbar ខ្ញុំដាក់ថា Navbar for ខ្ញុំ open វាជាមួយនឹង VS Code ខ្ញុំបង្កើត index.html ហើយនឹង folder មួយដើម្បីទុក CSS របស់យើងខ្ញុំដាក់ style.css អូខេអញ្ចឹងនៅក្នុង HTML គឺខ្ញុំ generate HTML template មួយអូខេអញ្ចឹងខ្ញុំដាក់វាថា Navbar អញ្ចឹងក្នុងវីដេអូនេះគឺយើងបក color Navbar យើងធ្វើការ link style អូខេខ្ញុំប្រើ tag now ដែលជា HTML file របស់យើងហ្នឹងដើម្បីក្តោប menu របស់យើងហើយមាន UL li a អូខេខ្ញុំមកទៅខ្ញុំដាក់ថា home about me services ហើយខ្ញុំមាន UL ថ្មីមួយទៀតដែលក្នុង UL មួយនេះគឺខ្ញុំនិយាយពីlogin ឬក៏ register អូខេអញ្ចឹងឥឡូវយើង run ជាមួយនឹង live server អូខេអញ្ចឹងយើងឃើញ menu របស់យើងគឺមានទម្រង់ប៉ុណ្ណឹងអញ្ចឹងយើងទៅ start ទៅចេះ style CSS របស់យើងអញ្ចឹងដំបូងគឺយើងខ្ញុំលេង style ទៅលើ body ខ្ញុំឲ្យ margin 0 padding 0អូខេ font family ខ្ញុំ sans serif យើងមើល menu របស់យើងគឺយើងបាន font style អូខេអញ្ចឹងបន្តមកទៀតខ្ញុំនឹងធ្វើការ call UL សិនខ្ញុំធ្វើការ call UL ខ្ញុំឲ្យប្រមាថ dot ហ្នឹងគឺយើង list style ហ្នឹងអូខេយើងចង់ឲ្យវារត់ជាជួរពីឆ្វេងទៅស្ដាំអញ្ចឹងខ្ញុំដាក់ display flash ឬ float left float right អញ្ចឹងអូខេ display flash អញ្ចឹងខ្ញុំឲ្យ margin 0កុំឲ្យវាមានគម្លាតគ្នាអញ្ចឹងខ្ញុំហៅ UL ហើយនឹង li ខ្ញុំឲ្យ padding 20អូខេ and UL li ហើយនឹង a ខ្ញុំបំបត្តិបន្ទាត់ពីក្រោមខ្ញុំឲ្យ convert អក្សរនឹងទៅជាអក្សរធំទាំងអស់ transform uppercase ហើយនឹង color របស់អក្សរហ្នឹងអូខេឥឡូវខ្ញុំដាក់ color ពណ៌សអញ្ចឹងវានឹងបាត់អស់អូខេអញ្ចឹងខ្ញុំនឹងទៅ call text now មកហើយខ្ញុំឲ្យ background វាពណ៌ខ្មៅអញ្ចឹងអូខេហើយខ្ញុំចង់ឲ្យ menu មួយជួរខាងលើនិងជួរខាងក្រោមនេះវារត់ស្មើគ្នាអញ្ចឹងខ្ញុំប្រើ display flash ដោយសារតែ now វាក្តោប UL ទាំងពីរហ្នឹងវារត់ស្មើគ្នាអញ្ចឹងមកទៀតខ្ញុំចង់នៅពេលដែលខ្ញុំដាក់ mouse ទៅលើ menu មួយខ្ញុំចង់ឲ្យមាន highlight ពីក្រោមអញ្ចឹង UL li a នៅពេលដែលខ្ញុំ hover នៅលើ a ទាំងអស់ហ្នឹងគឺខ្ញុំចេញ decoration underline
អូខេអញ្ចឹងពេលខ្ញុំ hover គឺខ្ញុំមានបន្តដល់ពីក្រោមហ្នឹងអូខេអញ្ចឹងបន្តទៀតខ្ញុំចង់ឲ្យmenu login និង register គឺមកនៅខាងនេះអូខេអញ្ចឹងយើង scroll ទៅកាន់ now របស់យើងអញ្ចឹងនៅកន្លែង now របស់យើងហ្នឹងយើងថែមតែគេ justify content select អញ្ចឹងមានតែយើងឃើញមកកន្លែងនេះគឺអីគេគឺវាមកទាំងអស់ប៉ុន្តែថាយើងចង់បាននៅខាងនេះមួយហើយនៅខាងនេះមួយអញ្ចឹងយើងប្រើ space between អូខេអញ្ចឹងអានេះវានៅខាងនេះហើយអានេះវានៅខាងនេះអញ្ចឹងនេះគឺជា menu ទី1ដែលយើងនឹងនិយាយទាក់ទងជាមួយនឹង style របស់យើងអូខេអានេះចំពោះ menu basic menu ទាក់ទងជាមួយនឹង website នេះឬមួយក៏យើងចង់ hover មាន background ពណ៌ធំនៅកន្លែងនេះទៀតចុះមុនយើងនឹងបញ្ចប់វីដេអូខ្លីនេះអញ្ចឹងនេះចង់ hover លើ li ខ្ញុំឲ្យ background វាពណ៌ orange នៅពេលដែលយើង hover ទៅលើវាអូខេអូខេអញ្ចឹងហ្នឹងគឺវីដេអូមួយនេះគឺយើងធ្វើប៉ុណ្ណឹងខ្ញុំចង់និយាយពាក្យក្នុងជាមួយនឹង menu ទី1ដែលយើងនឹងនិយាយ basic menu អូខេសូមអរគុណសូមបញ្ចប់វីដេអូ